ឆ្នាំនេះ pink ឯណាណៃមើលពួកផ្លូវចិត្តឥឡូវវាស័ក្តិសមនឹង pink មិនឲ្យ pink មិនសុកសុកគេយកកដោមកឲ្យនេះឆ្វេងនិងស្ដាំខ្ញុំសុំបើកស្ដាំមុនឯណាព្រោះអានេះវាមិនសល់នៅចម្ងល់ខ្ញុំអត់ចង់បានតែ secret ទេខ្ញុំចង់បានអាដាដាពណ៌ផ្កាឈូកនេះតែចាំមើលថាវាស្នេហ៍យើងវាបានអត់ព្រោះខ្ញុំបើកអានេះមិនដែលបានដូចចិត្តទេសុំបួងសួងសំពះទេវតាមួយសិនសូត្រមន្តអាគមអូភាំងអូភាំងទៀតណាពិតមនុស្សស្រីចឹងមែនខ្ញុំអត់ស្រឡាញ់ទេឡាប៊ូប៊ូតែរបស់អត់អស់លុយគេទិញឲ្យចឹងស្រឡាញ់ដែរចឹងប៉ប៉បែចង់ទិញអីឲ្យគេមិនសួរថាគេចង់បានអីទេទិញទៅតែយើងទិញឲ្យគេស្រឡាញ់ហីវេចខ្ចប់មកឡើង secret គ្រាន់តែបើកកញ្ចប់មកឃើញពណ៌ហ្នឹងគឺដឹងថាអីហ្មងចាស្វាយដូចចិត្តខ្ញុំធ្លាប់ស្រឡាញ់ពណ៌ស្វាយតែឥឡូវស្អប់អីអាស្អប់ណាស់ជប់ណាស់មែនអានេះគឺមានឈ្មោះរបស់គេឈ្មោះគេដូចជាជីជីឬក៏ឈីឈីចាអត់ដឹងឯមុខនេះគឺអាងុយដេកដូចខ្ញុំដែរបិទភ្នែកចិត្តឆឹងហ្មងនឹកច្រឡំថាបយណាទិញឲ្យតែអត់ទេអ្នកកន្លែង office បងខ្ញុំហ្នឹងគេឲ្យកូនតែបងប្រុសខ្ញុំគេមិនទាន់មានកូនគេឲ្យខ្ញុំយ៉ាងដែរចំណេញមកមក unboxing កាដូទី2អានេះគឺខ្ញុំបានមកពី Hasani brand ដឹងហៅត្រូវហៅខុសហេសុកសុកគាត់ chat មកថា hello បងខ្ញុំមាន gift ឲ្យបងគេមានចិត្តឲ្យហើយយកទៅណាគាត់ឲ្យខ្ញុំគឺជាប្រភេទ scrub ដែលគាត់លក់មាន scrub កាហ្វេ scrub បល័យនិងអាកំប៉ុងនេះ3 in 1មានលាយជាមួយនឹងកាហ្វេជាមួយនឹងបល័យនិងពិលទុំចូលគ្នា Anyway, thank you អូនសម្រាប់អ្នកគាត់ចង់បាន scrub ធម្មជាតិអីអាចទិញនឹងគាត់បានយើងមិនទាន់ចាប់អស់ប៉ុណ្ណឹងទេគឺមានកាដូពិសេសមួយខ្ញុំត្រៀមជូនទេវតាឆ្នាំថ្មីហ្មងឬលោកយើងចង់ស្អាតទេវតាក៏ចង់ស្អាតដែរថែមម៉ាស់មកប្រអប់ទៀតកុំភ្លេចម៉ាស់មានឈុតលុចសេរីនេះហើយមុខមិនស្អាតទៀតមិនកើតមិនតែទេវតាឆ្នាំនេះហើយក៏គាត់ដាច់យប់ដែរចុះមកម៉ោង4កន្លះនេះសង្ស័យតែមិនសូវបាន skin care អីទេយើងឆ្លៀតឱកាសនេះបួងសួងសំសម្រាប់យើងឲ្យស្អាតហើយយើងបាន skin care គាត់លាបឲ្យស្អាតដែរមុនអាគុំសំអាយុយើងលាបពីផ្លូវក្រៅហើយយើងត្រូវតែជំនួយផ្លូវក្នុងស្អាតទ្វេដងសាច់ចាំដូចក្មេងអញ្ចឹងរាល់ថ្ងៃនេះឲ្យមុខស្ងួតអត់កើតទេដោយសារតែខ្ញុំមាន spray លុចសេរីបាញ់រាល់ថ្ងៃពេលចេញទៅក្រៅត្រូវក្តៅត្រូវអីបាញ់ធ្វើឲ្យស្បែកមុខយើងត្រជាក់ហើយជួយទប់ make up យើងឲ្យជាប់បានយូរអត់ហៀកអត់កកបតែបតាទៀតជាពិសេសជួយបង្ក្រាបរោលលាស់ហ្នឹងមកជាពិសេសអ្នកដែលគាត់ទៅអាចលាលាអត់ទាន់ដឹងលាបអីគាត់ខូចមុខគាត់ស្ងួតខ្លាំងអាចលាបគ្រីមផ្ដល់សំណើមរបស់លុចសេរីនេះបានជួយជួសជុលស្បែកដែលខូចហើយនឹងស្បែកខ្សោយឲ្យមកល្អនិងរឹងមាំវិញមុខខ្ញុំមិនងាយឡើងមុនមិនងាយឡើងរោលអីទេដោយសារតែខ្ញុំលាងមុខបានស្អាតជាមួយនឹង Luxury Foam Foam នេះខុសប្លែកពី foam ដទៃនៅត្រង់ថាពេលលាងហើយវាជួយធ្វើឲ្យមុខយើងកាន់តែមានសំណើមអត់ធ្វើឲ្យមុខយើងស្ងួតទេតទៅពីលាងមុខហើយឲ្យដែលខ្ញុំលាបមុនគេហ្នឹងគឺ serum serum នេះគឺផ្ដោតទៅលើ glass skin សម្រាប់អ្នកដែលគាត់ស្រឡាញ់ស្បែកមុខ glass skin ដូចក្រេអីហ្នឹងគឺប្រើត្រូវហ្មងជួយបង្ការការឡើងមុនបំពេញជាតិសំណើមដល់ស្បែកមុខរបស់យើងហើយជួយឲ្យ skin care របស់យើងលាបឆាប់ចូលស្បែកមុខដល់លេងសង្ក្រាន្តឆ្នាំនេះគឺផ្លេចពីមុខនេះអត់បានហ្មង UV និង BB របស់ Luxury បាច់មុខខ្ញុំការពារពីការឡើងអាចរុយនិងការជាប់ហ្នឹងបានល្អមែនតើដោយសារតែខ្ញុំលាបជាមួយនឹង UV ការពារកម្ដៅថ្ងៃបានដិតដល់ UV នេះបើយកទៅប៉ាត់ថ្ងៃចូលឆ្នាំដឹងតែស្បែកមុខរបស់អ្នកមកលេងប៉ាត់ម្សៅអីហ្នឹងគឺស្អាតហ្មងវាមានជាតិ tone up នៅក្នុងហ្នឹងពេលដែលលាបហើយជួយស្បែកមុខយើងសជាងស្បែកមុខធម្មជាតិបន្តិចដល់មកគឺយើងលាប BB ដើម្បីធ្វើឲ្យស្បែកមុខយើងសស្មើគ្នាជាពិសេសបិទបាំងស្នាមមុននិងស្នាមដក់ស្លក់ក្រោមភ្នែកហ្នឹងហ្មងទៀតចូលឆ្នាំហើយបិទម៉ាស់ដើម្បីធ្វើឲ្យស្បែកមុខយើងស្អាតមុនចូលឆ្នាំហើយទុកទៅបាញ់ទឹកផងប៉ាត់ម្សៅអីហ្នឹងរោលអាចបិទម៉ាស់បានអូយអ្នកនរគ្នាមកវិញមិនទាន់ចប់ពេលខ្ញុំភ្លេច night cream ដែលគាត់ចង់បានស្បែកមុខស្អាតណាប្រើលេសុតទៅអត់មានជាតិកាត់នៅក្នុងហ្នឹងទេស្អាតបានយូរអង្វែង night cream របស់ Luxury ក៏ជួយព្យាបាលមុនជាប់និងអាចរុយដែរតែរឿងមុនណាបានឃើញប្រសិទ្ធភាពលឿនជាងគេមកឈុតនេះមកគឺស្អាតដែរ bye bye.